ម្ចាស់នេះ50រៀលហូបបានតែ5ម៉ាត់ឯកុដតែនិយាយមែនឆ្ងាញ់មកគេលោកអើយនៅអាមេរិកនេះស្អីក៏មានដែរលោកចានជ័រចានថ្មចានដៃហូបអស់ហើយនៅឡើយតែចានកម្ពុជាយកកម្ពុជាមកធ្វើចានដាក់បាយខ្ញុំឥឡូវនេះកំពុងតែនៅ LA បងប្អូនទាំងអស់គ្នានៅភូមិកូរ៉េគេនេះ K-Town គឺមានការឃ្លានមកហូបកូរ៉េជាខ្លាំងហើយខ្ញុំចង់មក LA នេះគឺសាក Crab House តាំងពីខ្ញុំនៅស្រុកខ្មែរហើយនេះម៉ណុយគេល្បីហ្មងគឺកម្ពុជាសមុទ្រនៅនេះធំជាងនៅស្រុកខ្មែរ10ដងបងប្អូនអើយហើយនេះតម្លៃរបស់គេគឺគេដាក់លើនឹងហ្មងមួយចានគឺខ្ញុំយក Power 49.99 មកដល់ហើយណាបងប្អូននេះមើលរូបរាងអាមួយចាន50រៀលមានសាច់កម្ពុជានៅជុំវិញនឹង5ដុំឲ្យគ្រប់50តែហ្មងមួយ10រៀលមានពងត្រីខាវីយ៉ាសារ៉ាយមានពងបង្គាហើយនឹងមានពងទាមន់នៅចំកណ្ដាលផងដែរនេះគឺជារូបរាងរបស់គេចាហើយយើងគេឲ្យយើងលាយទៅណាគឺគេឲ្យយើងដួសហូបបែបហ្នឹងតែម្ដងទៅចិត្តរបស់ខ្ញុំវាចេះតែចង់ច្រឡំលាយនេះគឺជាពេលវេលាដែលខ្ញុំរងចាំជាយូរណាស់មកហើយគឺការបានសាកជាមួយនឹងមុខម្ហូបមួយនេះដាក់មួយម៉ាត់ដំបងចូលទៅក្នុងមាត់ចាគឺកម្ពុជាគេឡងស្រស់ផ្អែមត្រជាក់សេបបាយនោះទន់ក្តៅមានក្លិនប្រេងល្ងតិចមានសារ៉ាយមានពងត្រីខាវីយ៉ានិងមានពងបង្គារសជាតិបរិយាយមិនត្រូវទេបងប្អូនទាំងអស់គ្នាអើយវាមានរសជាតិទន់ខ្ទិះរបស់កម្ពុជាសមុទ្រហើយមានរសជាតិជ្រុបរបស់ត្រីខាវីយ៉ាពងត្រីខាវីយ៉ាហើយនិងពងបង្គារនៅក្នុងនឹងផងដែរហើយនឹងរសជាតិផ្អែមរបស់សារ៉ាយនេះវានៅចូលគ្នាទាំងអស់ហើយគេដាក់ផ្កាដាក់អីយើងហូបពេញនឹងចាស្រុកនេះខ្ញុំសរសើរការមានគំនិតច្នៃប្រឌិតរបស់គេយកធ្វើមិនតាក់ទាញឲ្យបានលុយយើងខ្ញុំក៏ដួសឲ្យប្តីខ្ញុំមួយម៉ាត់ចាហោដាក់មើលបងគាត់ថាឆ្ងាញ់សាហាវតែខ្ញុំគិតថាបានឃើញប៉ុណ្នេះហើយថ្ងៃក្រោយខ្ញុំឈប់មកហាងនឹងហូបខ្ញុំធ្វើហូបខ្លួនឯងខ្ញុំទិញកម្ពុជាសមុទ្រមកយើងដាក់ពងបង្គាពងខាវីយ៉ាដាក់សារ៉ាយដាក់ប្រេងល្ងដាក់បាយក្តៅមកឆ្ងាញ់ដូចគ្នាហើយនេះគឺជាមុខម្ហូបបន្ទាប់របស់ខ្ញុំថានៅស្រុកនេះប៉ាកែរលុយប៉ាកែមែនណាគឺគេឲ្យយើងហូបបាយក្តៅជាមួយនឹងពងក្តាមនឹងទេគឺគេមានចានគេមានអីគេថែមលុយ$5 extra ពីលើនឹងទៅគឺគេដាក់ឲ្យយើងលាយជាមួយនឹងបាយគេថារូបមន្តដែលឆ្ងាញ់របស់គេនឹងគឺគេលាយបាយពីស្លាបព្រាជាមួយនឹងអាសារ៉ាយស្រងស្រ័យមិញហ្នឹងដែលគេឲ្យមកនឹងហាដាក់ពងក្តាមមកស្នូកចឹងហើយយើងលាយចូលគ្នាគេនិយាយថារសជាតិនឹងឆ្ងាញ់ជាងយើងហូបតែបាយក្តៅជាមួយនឹងក្តាមពងគុណនឹង10មកគុណនឹង10នឹងទៀតមកចង់ជម្រាបថានៅក្តាមមួយដែលអ្នកទាំងអស់គ្នាឃើញមិញហ្នឹងក៏50រៀលដែរនឹងឯងចឹងមិនថាចង់ហូបម្ហូបឆ្ងាញ់នៅស្រុកនេះតើចាយលុយឲ្យចេញមកក្រៅទីបក្រាស់ក្រែលណាលោកអើយប៉ុន្តែមិនអីទេឲ្យតែមានរបស់ឆ្ងាញ់ហូបនៅទីណាក៏អាចហូបបានដែរចាបងប្អូនណូឆ្ងាញ់សាហាវ